ក្រុមហ៊ុន Khmer Beverages Limited បញ្ជូនរថយន្តសម្អាតផ្លូវចំនួន2គ្រឿងទៅក្រុងកំពង់ចាមនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2017ដើម្បីជួយសម្អាតផ្លូវសំខាន់ៗក្នុងក្រុងរយៈពេល19ថ្ងៃក្រុមហ៊ុន Khmer Beverages ដែលផលិតស្រាពីកម្ពុជាសហការជាមួយនឹងក្រសួងបរិស្ថានបានបញ្ជូនរថយន្ត2គ្រឿងរថយន្តសម្អាតផ្លូវ2គ្រឿងទៅខេត្តកំពង់ចាមថ្ងៃនេះដើម្បីសម្អាតផ្លូវសំខាន់ៗនៅទីនោះដោយរួមសហការជាមួយមន្ត្រីបរិស្ថានខេត្តមន្ត្រីសាធារណការហើយនិងអាជ្ញាធរដែននៃខេត្តផងដែរហើយមជ្ឈមណ្ឌលការរបស់យើងនឹងធ្វើទៅចាំប្រទេសទៅគ្រប់ខេត្តក្រុងហើយពេញឆ្នាំតែម្ដងយុទ្ធនាការបរិស្ថានស្អាតសុខភាពល្អរបស់ក្រុមហ៊ុន Khmer Beverages Limited គឺជាការចូលរួមចំណែកថ្មីមួយទៀតរបស់ក្រុមហ៊ុនក្នុងការជួយអភិវឌ្ឍសង្គមពិសេសផ្នែកបរិស្ថាន។